បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺយើងបានមកផ្លាស់ប្ដូរទីយ៉ូស្ពាន់ថ្មីឲ្យភ្ញៀវមួយបាទដោយសារតែវាមានបញ្ហាជ្រាបទឹកចេញពីទីយ៉ូស្ពាន់ចឹងហើយក្រុមការងាររបស់ខ្ញុំកំពុងតែចាប់នឹងចោះអញ្ចឹងដើម្បីយើងធ្វើការ connect ទីយ៉ូស្ពាន់ហើយនេះគឺជាសកម្មភាពដែលយើងកំពុងតែ connect ទីយ៉ូស្ពាន់ថ្មីដើម្បីកុំឲ្យវាជ្រាបទឹកតទៅទៀតពុកម៉ែបងប្អូនអូខេឥឡូវក្រុមការងាររបស់ខ្ញុំកំពុងតែធ្វើហាភ្លៀងពុកម៉ែបងប្អូននេះគឺមេឃអត់អំណោយផលបាទភ្លៀងគឺយើងត្រូវធ្វើទាំងភ្លៀងពួកគាត់ប្រញាប់គេងចឹងហើយការងារយើងថ្ងៃនេះយើងធ្វើបានខ្ទង់ 90% ហើយនៅទីយកទឹកមួយទៀតព្រោះដោយសារតែយើងត្រូវភ្ជាប់ម៉ាស៊ីនពីខាងលើដែរចឹងយើងត្រូវតយកទឹកមួយទៀតបានហើយបាទ